จริงปีขาดมวยมาดอลขาดมวยยังมันตาคุยยังเชียร์สองกระเดเชียร์สองกระเดจริงปีขาดมวยมาดอลขาดมวยยังมันตาคุยยังเชียร์สองกระเดยังเชียร์สองกระเดมาดอลก็กองบตงสาก็ฉลองตึงเล่นก็สดันយើងរៀបចំជាស្រាញ់មុំបាយចំណៃមើលចុះពួកស្រីស្រីគេចាំរោមថតពួកយើងក៏សង្ហាក៏សង្ហាជាសង្ការេជាសង្ការេពីខែមួយមកដល់ខែមួយយើងមិនតែគួយយើងជាសង្ការេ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 អ្នកស្រុងអបអអ្នកគូសាតយើងជាពលរដ្ឋល្អពលរដ្ឋល្អធ្វើដំណើរបន្តដែនដីសុវណ្ណដែនសុវណ្ណអាសង្ឃពូរេរុំមិនសូវល្អតែទឹកចិត្តស្មោះសរទឹកចិត្តស្មោះសរកាងាកមកវងរឿងតូចរឿងធំយើងមិនរអ៊ូជីងពីខែមួយមកដល់ខែមួយយើងមិនដែលព្រួយយើងជាអសង្ការេជាអសង្ការេជីងពីខែមួយមកដល់ខែមួយយើងមិនដែលព្រួយយើងជាអសង្ការេអសង្ការេឡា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 ជាតាប៉ះកោរសំនៀងអូឃើញថាពួកគាត់ថតរូបបានល្អឈរមើលក៏ល្អដែរហើយអ្នកប៉ះកោរក៏ចេះតែប៉ះទៅមិនចេះអស់ចាមែនជាសង្ឃអសង្ឃរិទ្ធិណាជីពីខែមួយមកដល់ខែមួយយើងជាសង្ឃរិទ្ធិ